ជាបាសុភាពសុភមនុស្សដល់មកភាពការទស្សនានៅរូបភាពរបស់បបកញ្ញាកម្ពុជាក្នុងឈុតប៊ីគីនីដែលគាត់បានទៅចូលរួមនៅក្នុងកម្មវិធី នឹងត្រូវដើរបង្ហាញក្នុងឈុតណែនាំខ្លួនឈុតប៊ីគីនីឈុតរាត្រីសមោសរនិងឈុតតំណាងជាតិដែលការប្រកួតនេះកំពុងធ្វើនៅឯប្រទេសសហរដ្ឋអាមេរិកនាយប់ថ្ងៃទី 6 ខែធ្នូហើយសម្រាប់កម្ពុជាគឺនៅថ្ងៃទី 7កន្លងមកនេះចាក់ក្នុងនោះដែរបបកញ្ញាកម្ពុជាកញ្ញាសំណាងអេលីណាបានធ្វើការប្រកួតយ៉ាងល្អដោយការណែនាំខ្លួន ក្នុងការដើរក្នុងឈុតប៊ីគីនីនិងឈុតរាត្រីសមរសបានដើរបង្ហាញរួចរាល់ពោពេញដោយភាពជឿជាក់និងធ្វើឲ្យអ្នកគ្រប់គ្រងកម្ពុជាកោតសរសើរមិនដាច់ពីមាត់យ៉ាងណាមិញបន្តិចទៀតនេះចាប់ការប្រកួតក៏នឹងកុំភ្លេចលើកទឹកចិត្តបបកញ្ញាកម្ពុជាយើងនៅក្នុងការប្រកួតសម្រស់ដ៏ធំមួយនេះចាគឺថាស្រស់ស្អាតខ្លាំងមែនទែនលេណានៅក្នុងឈុត ទាំងប៉ុន្មាននេះដែរទស្សនិកជនយើងបានឃើញហើយចឹងគាត់តំណាងពីកម្ពុជាទៅដែលគាត់ជាប់ពានលេខ1ក្នុងការប្រកួតហើយគាត់ក៏តំណាងទៅប្រកួតនៅឯសហរដ្ឋអាមេរិកគឺមានប្រទេសរហូតដល់90ឯណោះនៅក្នុងចែកការប្រកួតនេះហើយពីមួយវគ្គទៅមួយវគ្គវាទៅនឹងគណៈកម្មការដាក់ពិន្ទុលោកសុក្រិតទៅលើគ្រប់បេក្ខនារីទាំងអស់តាំងពីសម្រស់ ចាតាំងពីភាពឆ្លាតវៃភាពប៉ិនប្រសប់ទេពកុសលក៏ដូចជាចំណេះដឹងជាធំនៅក្នុងការប្រកួតនេះដោយស័កសមទៅនឹងឈ្មោះថាបវរកញ្ញាចក្រវាលចាបាទពេលដែលយើងមើលបវរកញ្ញាកម្ពុជាអំបញ្ញមិញនេះបាទមើលទៅរៀងបាទហើយសុធាវីដែរបាទគាត់ថារៀងស្ដើងជាងសុធាវីបន្តិចណាហ្នឹងហើយសុធាវីមានរៀងថាថាសាច់ទលុកទលុនជាងបន្តិចបាទនិយាយពីរៀងរើគេនោះស្អាតនោះស្អាត ໃຫ້ສະອາດນັ້ນໃຫ້ບາງເກຍໂຍຕະເທືອຊິບໍວໍກັນຍານໍບາປະມິດບາບໍ່ຊັ້ນຈະຍືງຮຽງກະຈິກະຍະກະເຕງກະຕື້ອີ່ນີ້ເກມັນຍໍຕະເຕບາໃຫ້ເມືອຕຶຄືນຖ້າຊິມຸດທະນະພິບຂອງກຳປູເຈຍໄດ້ຍັງມີໃສ່ສະອາດບາສະອາດແມ່ນແຕ່ນໃນក្នុងຊຸດບີກີນີນັ້ນຄືຖ້າປໍປໍມືລທະມະນະພ្នែកເດໃຫ້ວິຍິປິນະທອດນໍມະນະທອດໃນໃນກະບາຍຊານັ້ນມາ និយាយពីថាស្រក់ទឹកមាត់អស់ហើយតែពេលឃើញចឹងឈុតប៊ីគីនីស៊ិចស៊ីបាទហើយឈុតជាត្រីសមោសរនោះទៀតវរិតតែធ្វើឲ្យប្រុសប្រុសនោះជ្រួលជ្រើមណាបាទមើលនោះជើងគេរាំងសឡូនសឡូនបាទមុខគេឡើងម៉ាត់ខៃបាទហើយដើមទ្រូងរបស់គេនោះទៀតសោតមើលទៅមិនខុសពីនាងអប្សរានៅជាប់ម្ចាំងអង្គរវត្តទេបាទស្អាតណាស់